បាទទស្សនវិជ្ជជនបាទទាំងអស់ជាទីគោរពនឹងទីមេត្រីបាទអាដាមតំណាងឲ្យនៃសព្វ័ននៃខ្មែរកម្ពុជាក្រោមបាទដើម្បីជាថាបតៃឥឡូវនេះគាត់បានអញ្ជើញមកដល់បាទសហគមន៍សំទោសបាទសហគមន៍ខ្មែរកម្ពុជាក្រោមដើម្បីជាថាបតៃឥឡូវបានអញ្ជើញមកដល់មុខខាងមុខវត្តពោធិយារាមហើយវត្តចាស់ហើយការជួបជុំរបស់សហគមន៍សម្ព័ន្ធដើម្បីជាថាបតៃនៅក្នុងថ្ងៃនេះយើងឃើញថាមិនទាន់ជួបជុំគ្នាទៅឡើយទេដោយសារយើងមានការរារាំងពីអាជ្ញាធរដែរយើងមិនថារារាំងស្រងទេគ្រាន់តែជាការដាក់បង្រាយនេះកងកម្លាំងតែប៉ុណ្ណោះគឺយើងឃើញហើយគឺថាមានឡានមានប្រដាប់ទៅដោយខែលប្រដាប់ទៅដោយសម្ភារៈខ្លះខ្លះផងដែរឥឡូវនេះយើងកំពុងតែធ្វើការថតបាននៅខាងមុខវត្តពុទ្ធារាមហើយវត្តចាស់បាទចឹងទេសូមបងប្អូនទស្សនិកជនទាំងអស់មេត្តាតាមដានទស្សនាសកម្មភាពខ្ញុំបាទថតក្នុងការហាយញាត់របស់សមាគមបាទខ្មែរកម្មជាតិក្រោមដើម្បីជាថាបតៃក្នុងថ្ងៃនេះបាទសូមអរគុណ4មិថុនានេះគឺជាថ្ងៃដែលបារាំងបានកាត់ទេដែនដីអាណានិគមអាណានិគមយំបារាំងបានកាត់ទេដែនដីកម្ពុជាក្រោមដែលបារាំងហៅថាកូសាំងស៊ីនទៅឲ្យអាណានិគមយួនត្រួតត្រានឹងការកាប់បន្តអញ្ចឹងគោលបំណងតែប៉ុណ្្នឹងទេហើយយើងធ្វើត្រឹមអត់ដល់200អ្នកផងហើយគោលបំណងរបស់យើងគឺគ្រាន់តែយកញាត់នេះទៅដាក់ជូនរដ្ឋសភាធ្វើដោយសន្តិវិធីដោយអហិង្សាចាតែមកដល់ពេលនេះយើងឃើញមានការដាក់កងកម្លាំងជាច្រើនតើបងយល់យ៉ាងណាដែរចំពោះការដាក់កងកម្លាំងជាច្រើនបែបនេះចាបើយើងក៏លើកមើលពីសិទ្ធិសេរីភាពវាប៉ះពាល់សិទ្ធិសេរីភាពសម្រាប់ប្រជាពលរដ្ឋដែលចែកនៅក្នុងរដ្ឋធម្មនុញ្ញដែលប្រជាពលរដ្ឋមានសិទ្ធិនៅក្នុងការសម្ដែងមតិណាមួយទៅកាន់ស្ថាប័នជាតិតាមរយៈរដ្ឋធម្មនុញ្ញរបស់នេះអញ្ចឹងបើរដ្ឋាភិបាលអាជ្ញាធរទីក្រុងភ្នំពេញដាក់កម្លាំងមកបែបនេះដូចជាមិនមែនរូបភាពមួយដែលប្រជាពលរដ្ឋគាត់គ្រប់គ្រងទេអញ្ចឹងធ្វើឲ្យគាត់យល់កាន់តែច្បាស់ថាតើការអនុវត្តច្បាប់របស់អាជ្ញាធរមកលើប្រជាពលរដ្ឋតែចាក្នុងនាមបងជាយុវជនមួយរូបមានអ្វីស្នើសុំទៅកាន់រដ្ឋាភិបាលទេខ្ញុំបានស្នើសុំហើយថាសុំឲ្យរដ្ឋាភិបាលទទួលយកថ្ងៃទី4នេះ4មិថុនាឆ្នាំ1949ដាក់បញ្ចូលជាទិវាបុណ្យកាន់ទុក្ខជាតិសម្រាប់ប្រជាពលរដ្ឋខ្មែរទាំងអស់គ្នាពីព្រោះកម្ពុជាក្រោមមិនមែនបោះសហគមន៍ខ្មែរកម្ពុជាក្រោមទេមិនមែនបោះពួកខ្មែរក្រោមមិនមែនបោះពួកណាទាំងអស់កម្ពុជាក្រោមគឺជាចំណែកដីមួយភាគរបស់ប្រជាជាតិកម្ពុជាដែលត្រូវបានបារាំងបានកាត់ផ្ទេរទៅឲ្យអាណានិគមជួនត្រួតត្រាបន្តអញ្ចឹងយើងធ្វើនេះគឺយើងធ្វើដើម្បីជាតិទាំងអស់គ្នាអញ្ចឹងសូមឲ្យរដ្ឋាភិបាលបើកចំហហើយឲ្យយើងបានដង្ហែញាត់ដោយសន្តិវិធីទៅវាល្អមើលជាងហើយទី2រក្សាប្រជាប្រិយភាពរបស់រដ្ឋាភិបាលទីក្រុងភ្នំពេញផងយើងក៏លើកមើលការបោះឆ្នោតទៅបើយើងទៀងទាត់យ៉ាងម៉េចយើងដឹងហើយអញ្ចឹងប្រជាពលរដ្ឋគាត់ស្រឡាញ់យុត្តិធម៌គាត់ចង់បានការពិតនៅក្នុងសង្គមបាទខ្ញុំមានប៉ុណ្្នឹងចាអរគុណច្រើនអរគុណច្រើនបងប្រុសអរគុណបាទទស្សនវិជ្ជជនទាំងអស់បាទអាជ្ញាធរបានធ្វើការរារាំងនៅដំណើរខែ4របស់សហគមន៍លោកថៃជីថាគឺសហគមន៍ខ្មែរកម្ពុជាក្រោមដើម្បីជាថាបតៃដែលនឹងទៅខែ4ហាយញាត់ទៅដាក់នៅឯ
ដាក់ញាត់លើឯវិញ្ញាណរដ្ឋាភិបាលបាទនៅថ្ងៃនេះហើយយើងសង្កេតឃើញថាមិនទាន់មានមនុស្សតែច្រើននោះទេគឺបន្តិចបន្តួចទេប៉ុន្តែតែរៀងយើងឃើញហើយមិនប្រដាប់ដែរដោយខែតម្រងឆោះក៏ដូចជាមានកម្រិតជាតិនៅក្នុងឡានតែម្ដងមិញយើងមិនមានផតចំតែម្ដងនេះក៏គណៈផតមកផ្លែតែម្ដងក៏ហើយមានការប៉ះពាល់ដល់ស្ដាប់ធ្នាប់ទៅដល់កិច្ចការរបស់ប៉ូលីសទស្សនវិជ្ជាជនរបស់យើងឃើញហើយនៅខាងមុខនេះយើងឃើញថាបន្តិចបន្តួចទេបាទនៅសល់គឺមិនច្រើនទេគឺច្រើនជាងគេគឺអ្នកកសែតែម្ដងអញ្ចឹងសូមបងប្អូនទស្សនវិជ្ជាជនរបស់បាទមេត្តាបាទតាមដាននិងទស្សនាបាទនៅសកម្មភាពដែលយើងឃើញហើយនៅខាងមុខកាមេរ៉ារបស់ខ្ញុំបាទនេះបាទជួយបន្តបន្តបាទដូចតទៅបាទសូមអរគុណបានជាកសែតជំនឿជប៉ុនបាទទោះបីយ៉ាងណាក្តីគាត់នៅតែតាមប្រម៉ាញ់ថត់នៅទឹកធៀបបាទជាក់ស្ដែងតែម្ដងគឺនៅពេលដែលសហគមន៍បង្កក់ទៅសហគមន៍ខ្មែរតែកម្ពុជាក្រោមដើម្បីជាថាបតៃបាទជនបាទទាំងអស់ជាទីគោរពទោះបីជាយ៉ាងណាដែរយើងឃើញហើយថាខ្ញុំបាទនៅខាងមុខកាមេរ៉ាខ្ញុំបាទនេះគឺអញ្ញាធិបាទគាត់ធ្វើការរៀបរៀងចំនួនមនុស្សដែលហែហោមទៅជាមួយនឹងសហគមន៍លោកថៃស៊ីថាបាទគឺគាត់នឹងធ្វើដំណើរទៅជាមួយប៉ុន្តែអកុសលគឺអញ្ញាធិមិនអនុញ្ញាតឲ្យប្រជាពលរដ្ឋដូចជាប្រសងយុវជនដែរទៅយកញ៉ាត់ទៅដាក់នៅឯវិមានរដ្ឋាភិបាលនោះទេអញ្ចឹងគាត់ទៅបានតែ4ឡានទេគឺឡានទី1ឡានលោកថៃស៊ីថាបន្ទាប់មកឡានរបស់សហការីនយុវជនបាទយុវជនយើងទេអញ្ចឹងសូមបងប្អូនទាំងអស់មេត្តាតាមដាននិងទស្សនាសកម្មភាពនៅទីនេះជាមួយនឹងខ្ញុំបាទនៅពេលបន្តិចទៀតនេះយើងនឹងមិនដឹងថាជាមានឋានៈយ៉ាងណាទេទស្សនវិជ្ជាជនទាំងអស់បានឃើញស្រាប់ហើយនៅខាងមុខកាមេរ៉ារបស់ខ្ញុំបាទគឺឃើញការនេះក៏ដូចជាអមេរមិនអីផ្សេងទៅទីតែដាក់ដំបងឆក់ឬមួយអីផ្សេងនៅទីនេះអញ្ចឹងទោះបីយ៉ាងណាក្តីខ្ញុំជឿថាមាននៅតែបន្តខររូបភាពនៅទីនេះដើម្បីផ្សព្វផ្សាយចែកជូនដល់បងប្អូនទស្សនិកជនទាំងអស់តាមដានសម្ដាប់ជាបន្តបន្តដូចតទៅបាទសូមអរគុណហេឡូសំរាបសួរអាយួនមកបានហើយអាចចាំមកពិភពលោកឯងទៅធោះអស់លោកឯងទេមិនទៅចាប់មើលឯងទេណោះឯងទៅក្រោយបាញ់អស់ចាំទៅចាប់ឯងទៅអស់ហុកឡើងវិញបាញ់គេអស់ចាំទៅចាប់អស់ហុកឡើងវិញអស់ហុកឡើងទៅប្រាប់បាញ់ទៅណាណាក៏ចាប់បានប្រកាន់របស់ខ្លួនឯងไอ้ผู้ไร้คนจึงอันมันใหญ่บาดีมาไอ้มาโปรว่าไอ้ผู้อันอันใหญ่เต็มเต็มเอาไปทำงานนี้ก็ทำไอ้ต
ដីទឹកកម្ពុជាក្រមសម្រាប់ស្ដេចការជំនាញបានតាមដានគ្នានេះមកនរណាមកលេងមកលេងមានបានថតហើយបាទទស្សនិកជននេះអស់ឥឡូវនេះនៅខាងមុខវត្តពោធិយារាមហើយវត្តចាស់បានត្រូវបើករនាំងដៃទាំងត្រង់ហើយដោយអញ្ញាគោក៏ហៅបាយដែរបាទអញ្ចឹងគឺអត់មានការរៀបរៀងអីផ្សេងតែពីមុនទេគឺយើងនេះជាឡានបាទហើយមិញរនាំងគឺបានផនហើយអស់ហើយអញ្ញាគោក៏បានចាក់ដាក់ដកហើយអញ្ចឹងទេសូមបងប្អូនពុទ្ធិកជនទាំងអស់បាទមេត្តាអធិស្ឋានរកការអធិប្បាយរបស់ខ្ញុំបាទបាទចែកជូនដល់បងប្អូនពុទ្ធិកជនមានការគោរពជួងត្រង់ណាអីក៏សូមអរគុណទូផងបាទសូមអរគុណលោកបងខ្ញុំគេបើកល្បាំងហើយបងណាបងណាបងទៅបាទបងណាបងបងបងបាទខ្ញុំគ្រប់បាទអរគុណបងអរគុណបងច្រើនមែនតើបងយល់ចិត្តខ្ញុំបាទខ្ញុំសូមផ្ដិតយករូបភាពបងណាអរគុណបងបងអរគុណបាទទស្សនិកជនបាទទាំងអស់ជាទីគោរពជាទីមេត្រីឥឡូវនេះរកបាំងដៃក៏ដូចជាខែផ្សេងៗនៅខាងមុខនេះវត្តពុទ្ធិយារាមហើយវត្តចាស់បានបើកទាំងស្រុងហើយនៅវេលាម៉ោងប្រមាណជាង10នាទីប៉ុណ្ណោះឥឡូវនេះយើងឃើញថាអ្នកកសែតជាតិក៏ដូចជាអន្តរជាតិក៏ដូចជាព្រះអង្គឌួនសវ៉ាត់បាននិមន្តហើយហើយក៏បានធ្វើនៅបទពាដែរតែដោយឡែកយើងខ្ញុំពុំបានធ្វើបទពាដល់ព្រះអង្គឌួនសវ៉ាត់ទេដោយសារយើងមានបញ្ហាថ្មបន្តិចគឺថ្មរបស់យើងអស់អញ្ចឹងសូមជម្រាបលាបាទទស្សនិកជនត្រឹមនេះសិនបាទសូមអរគុណសូមជម្រាបលា